there. Subscribe to my channel. And also press. អញ្ញាណក៏បែបសុប្រិបត្តិអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសាញយុទ្ធហើយបាទសូមលើកនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ដែលអត្ថបទទី1អស់ពីបងតើឲ្យអូននឹងពឹងអ្នកណាបងកំបារម្ភអូននឹងធ្វើជាឪពុកម្ដាយដល់រងមមម្នាក់ ដើម្បីមើលថែកូនៗយើងឲ្យបានល្អបាទប្រិមិត្តបានទស្សនាក្នុងរុកថតហើយឃើញថាបងប្រុសម្នាក់បានទទួលមរណភាពចាកចោលអភរិយានឹងកូនៗជាទីស្រឡាញ់ទៅទាំងអាល័យបាទតាមមូលហេតុអីទៅបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ដើម្បីមិនប្រយ័ត្នឆេះផ្ទះអស់មួយខ្នងនៅខេត្តព្រះសីហនុបាទប្រិមិត្តនេះគឺតកតើនឹងអគិភ័យបាទឆាត់ឆេះផ្ទះសំបែងជាប្រវត្តមួយខ្នង បាទឆេះមាត់តែម្ដងទាំងថាធ្វើប្រហែសយ៉ាងណាបាទដាំបាយហើយបណ្ដាលឲ្យឆេះផ្ទះបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី3ឌីជេក្លឹបបានវាយបកចំចំទៅកាន់លេខកណ្ដាលក្រោយបានចូលខមមិនប្រើពាក្យសម្ដីមិនសំរម្យបាទប្រិមិត្តបានដឹងហើយនៅលើបណ្ដាញសង្គមដោយមានអត្តសម្ដីគ្នារវាងឌីជេក្លឹបហើយនិងលេខកណ្ដាលបាទតើយ៉ាងណានោះចឹងប្រិមិត្តយើងមកតាមដាន លំអិតនៅអត្តបទទាំង3នេះដូចតទៅអពីបងឲ្យអូនរំពឹងអ្នកណាបងកំបារម្ភអូននឹងធ្វើជាឪពុកម្ដាយម្នាក់ដ៏រងមាំដើម្បីមើលថែកូនៗយើងឲ្យបានល្អវាជាក្តីឈឺចាប់មួយដ៏ធំធេងបំផុតមិនអាចកាត់ថ្លៃបានចំពោះក្រុមគ្រួសាររបស់ស្ត្រីម្នាក់ដែលមានស្វាមីជាទីស្រឡាញ់បានទទួលមរណភាពដោយរោគគ្រាពីតកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2022 ខណៈដែលកូនកំពុងតែនៅតូចបានខ្លាចជាក្មេងកំព្រាចំណែកឯភរិយាខ្លាចជាស្ត្រីមេម៉ាយតាមរយៈការបង្ហោះសារពីភរិយាដែលមានគណនី Facebook ឈ្មោះថាកៅនេត្រាបានសរសេររៀបរាប់ទាំងក្តីអាឡោះអាល័យដោយមានខ្លឹមសារថាបងគិតថាអូនទទួលយកបានទេបងមិនគិតថាលៀនពេកទេអីសម្រាប់អូននិងកូនៗយើងនោះមិនបានជាបងក្បត់សន្យា ដែលមានចំពោះអូននិងកូនបងធ្លាប់សន្យាថានាំកូនចេញទៅដើរលេងញ៉ាំអីឆ្ងាញ់នាំកូនយើងទៅលេងស្រុកខ្មែរពេលកូនធំធំយើងទៅរស់នៅស្រុកខ្មែរជាមួយគ្នានោះអីបងសន្យាអ្វីខ្លះបងអាចមិនចាំតែអូននិងកូននៅតែចាំគ្រប់ពាក្យគ្រប់ចាំគ្រប់ទង្វើបងល្អធ្វើដាក់អូនបងល្អដាក់កូនបងល្អដាក់ប៉ាម៉ាក់បងប្អូនណា បងប្រាប់អូនថាបងស្រឡាញ់កូនកូនយើងណាកូនជាជម្រើសទី2អូនជាជម្រើសទី1ព្រោះមានអូនទើបមានកូនកូនបងថាព្រោះមានតែអូនទេដែលអាចកំដរបងដល់ចាស់បានតែពេលនេះបងមិនទាន់ចាស់ឯណាហេតុអ្វីមិនទុកពេលឲ្យអូនកំដរបងដល់ចាស់ហេតុអ្វីហេតុអីបងមិននៅជាមួយមនុស្សដែលបងស្រឡាញ់ជាងជីវិតរបស់បងឲ្យបានយូរហេតុអ្វី បងដឹងហើយថាអូនស្រឡាញ់បងប៉ុណ្ណាទើបអូនលះបង់ការងារឆ្ងាយស្រុកកំណើតឆ្ងាយយាយតាបងប្អូនអស់ពីបងឲ្យអូនរំពឹងអ្នកណាបងចិត្តដាច់ពេកហើយបងធ្វើបែបនេះដូចយកកំបិតវះទ្រូងអូនអញ្ចឹងប្តីអើយប្តីសូមបងទៅឲ្យបានទុកណាបងហត់នឿយច្រើនពេកហើយបងកុំបារម្ភណាអូននឹងធ្វើជាឪពុកធ្វើជាម្ដាយ ធ្វើជាម្ដាយម្នាក់ដ៏រឹងមាំដើម្បីមើលថែកូនៗឲ្យបានល្អអូននឹងថាបងមិនចង់ឃើញអូនយំមិនចង់ឃើញភាពទន់ជ្រាយរបស់អូនទេអូននឹងរឹងមាំណាប់ប្តីសម្លាញ់បាទប្រិមិត្តនេះគេតាក់ទងនឹងការបង្ហោះសារយ៉ាងសោកសង្រេងស្ត្រីម្នាក់បានបាត់បង់ស្វាមីជាទីស្រឡាញ់ណាបាទទំនងដូចជាខ្មែរយើងបាទរស់នៅប្រទេសគេ ហើយសន្យាថានឹងមកលេងស្រុកកំណើតបែរជាមានជំងឺបាទរហូតដល់ស្លាប់បាត់បង់ជីវិតអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតដើម្បីមិនប្រយ័ត្នឆេះផ្ទះអស់មួយខ្នងនៅខេត្តព្រះសីហនុប្រជាពលរដ្ឋមួយគ្រួសារបានដុតអុសដើម្បីមិនប្រយ័ត្នបណ្ដាលឲ្យឆាប់ឆេះផ្ទះអស់មួយខ្នងនៅស្រុកកំពង់សិលាខេត្តព្រះសីហនុផ្ទះជាពលរដ្ឋមួយខ្នងដែលមានទំហំ 5 ម៉ែត្រគុណនឹង 6 ម៉ែត្រធ្វើអំពីឈើប្រក់សង្កសីនៅភូមិថ្មីឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុ
Mean with Jack Mutha, yet paper you sound the pram chnam, book about the Cassico. Then I can eat band card lang, car, be you can eat the pram, time at crack, chnam people on pig bay. But times a matter cake band with Jack and Tan, Bullhead Bunko, a but then book be plunged So, but yet, I had candy, man, but that I would not have a net, I don't know, no lie. Try to do them dang neat, the practicing IT promote time at garage, numpy, pun, pig bay. When Trey Saka, Kakabaka home, cat pass and no, them dang, I jump, go to him round. But then cannot come a car, Saka, Kakabaka home, cat, bunch of souls of two. Nung nom yoke, I'm now your boss, Saka, Kakabaka home, cat. Tug over Tom, John Cruz, Sajon, don't crew, room in, Mahop, aha, Tom Perea, prapra. នឹងថាវិការចំនួន1លានរៀលដើម្បីជួយសម្រាលដល់ការលំបាកជាបន្តអាសន្នផងដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីប្រជាពលរដ្ឋនៅឯខេត្តប្រសែនុបាទដើម្បីឲ្យធ្វើប្រហែសធ្វើឲ្យបាឆាប់ឆេះផ្ទះឡើងម៉ត់តែម្ដងបាទគួរឲ្យអាណិតមែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀត DJ កដាប់បានវាយបោកចំចំទៅកាន់លេខកណ្ដាលក្រោយចូលខមមិនប្រាប់ពាក្យសម្ដីមិនសមរម្យតារាចម្រៀងឌីជេកដាប់បានធ្វើការវាយបោកចំចំទៅកាន់លេខកណ្ដាលបន្ទាប់ពីតារាចម្រៀងនិងតារាកំប្លែងរូបនេះបានប្រាប់ពាក្យពេចន៍មិនសមរម្យមួយមកកាន់រូបលោកតាមយៈខមមិនបណ្ដាញសង្គម Facebook ឈប់ជក់នៅអញមានឲ្យកើពាក្យពេចន៍របស់លេខកណ្ដាលមួយនេះបានធ្វើឲ្យឌីជេក្តឹបហាក់ក្តៅចង់ច្រមុះហើយបានវាយបោកចំចំទៅវិញគណៈពេលដែលលោកចាត់ទុកថាពាក្យពេចន៍នេះគឺជាការប្រមាថមើលងាយដោយលោកមិនអាចទប់អារម្មណ៍បាននោះឡើយឌីជេក្តឹបបានបង្ហោះសារនៅលើគណៈនៃ Facebook របស់ខ្លួនថានិយាយត្រង់ទោះជក់ឬមិនជក់វាជាសិទ្ធិរបស់ខ្ញុំ ខ្ញុំអត់បានសំបងឯងជក់ទេទី1ទី2មើលភាសានិយាយរបស់បងដូចជាអ្នករក្សាទុកនៅសាធារណជនដល់ជំនាញអញ្ចឹងមិនបាច់និយាយដល់រុកស៊ីទី3តើបងចង់ឲ្យខ្ញុំរំលឹករឿងបងសុំគេជក់គេមិនឲ្យជក់ព្រោះបែកកោពេកនិងរឿងបងលោកថ្លើមពួកម៉ាក់យកប្រពន្ធពួកម៉ាក់ជាសាធារណៈបងអត់លោកថាខ្ញុំស្រួលទេរាប់អានដឹងរាប់អានលែងសើចដឹងលែងសើច ហើយបើមើងងាយខ្ញុំក៏អត់ទុកមុខឲ្យដូចគ្នានិយាយឲ្យសម្ញទៅឡោះធ្វើជាឆ្កែស៊ីអាចដូចគ្នាទេតើចាំបាច់និយាយមើងងាយឆ្កែដូចគ្នាធ្វើអីមិនចឹងសុំទោសផងមួយដៃនេះធ្ងន់បន្តិចហើយព្រោះអូនជាអ្នកមើងងាយគេមុនណាឌីជេកណ្ដុលជាការកត់សម្គាល់ក្រោយការបញ្ចេញសារវេបបោកឌីជេក្តឹបខាងលើបានឃើញមានមិត្តភ័ក្ដិរបស់លោកជាច្រើនចូលទៅខមមិនដោយម្នាក់ៗបានគាំទ្រូបលោក ក្នុងពេលដែលពួកគេហាក់មិនគ្រប់គ្រងនៅការប្រើប្រាស់ពាក្យពេចន៍ដែលនាយកណ្ដុលបានប្រើនាពេលនេះឡើយទោះយ៉ាងណារហូតមកដល់ពេលនេះគេនៅមិនទាន់ឃើញការឆ្លើយតបបែបណាពីនាយកណ្ដុលនេះឡើយទេបើទោះជាការបង្ហោះសាររបស់ឌីជេក្លឹបនៅពេលនេះត្រូវបានគេថេកចំឈ្មោះគណៈនៃ Facebook របស់នាយកណ្ដុលនោះប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវនាយកណ្ដុលនិងឌីជេក្តឹបដែលប្រើប្រាស់ពាក្យសម្ដីថាឲ្យ ឌីជេក្តឹបណា បាទឥឡូវនេះដូចជាក្តាប់បានតបទៅវិញហើយអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តវត្តបាទខ្លីទាំង 3 នេះ